ជំរាបសួរបាទថ្ងៃនេះខ្ញុំសូមបង្ហាញតាក់ទង function ថ្មីនៅទៅលើ stock disassembly អញ្ចឹង stock disassembly នៅក្នុងប្រព័ន្ធ QNE accounting software ដើម្បីចូលទៅប្រើប្រាស់បានទីមួយយើងចូល view navigation តមកយើងចូល stock ហើយយកពាក្យ stock disassembly បាទអញ្ចឹងដើម្បីធ្វើ stock disassembly នេះគឺមានន័យថាចេះនៅពេលយើងទិញអីវ៉ាន់គេមកជាលក្ខណៈដុំប៉ុន្តែយើងចង់បំបែកវាលក់រាយមួយឧទាហរណ៍ជាលក្ខណៈយើងទិញមកជាដូចថាឧទាហរណ៍ដូចជាឡានចាទិញឡានមួយគ្រឿងម៉ាស៊ីនឡានមួយគ្រឿងមកគឺយើងយកមកពុះបំបែកវាទូដើម្បីលក់រាយទៅវិញអញ្ចឹងកន្លែងហ្នឹងគេប្រើ stock disassembly ហ្នឹងដើម្បីយើងក្នុងការពុះបំបែកបាទអញ្ចឹងឧទាហរណ៍ឡើងចូលចាប់យក finish good មួយមកអូខេអញ្ចឹងខ្ញុំមានចង់ BM ហើយអញ្ចឹងខ្ញុំនេះអញ្ចឹងខ្ញុំគ្រាន់តែរើស BM ដែលខ្ញុំបានចង់ហើយតោះមកខ្ញុំចាប់ location ដែរនៅពេលខ្ញុំធ្វើ stock disassembly ទៅវារត់ទៅខាងណាអញ្ចឹងខ្ញុំចាប់មក main store ហើយតោះមកចាប់បញ្ចេញអូខេបើយើងមានបញ្ចេញយើងចាប់ទៅបើយើងអត់ក៏អត់ទៅបាទហើយនេះចំនួន quantity នៅពេលវាបំបែកទៅបានប្រមាណអូខេបំបែកចំនួន sorry នៅពេលយើងយកវាបំបែកហ្នឹងចំនួនប្រមាណដើម្បីបានពួកអស់នេះវិញអញ្ចឹងខ្ញុំយកមកតែមួយទេមានតែមួយទេក្នុងការបំបែកហើយនេះខុសផ្សេងគឺថាយើងមានខុសថ្លៃដើមផ្សេងយើងបូកចូលទៅយើងវាយមកបាទអញ្ចឹងវាឡើងមក225អញ្ចឹងនេះ document date នេះ Disassembly number បាទអញ្ចឹងខ្ញុំគ្រាន់តែចុច save វាទៅគឺតំណែងហ្នឹងគឺវានឹងរត់ចូលនៅក្នុង system ខ្លួននេះអញ្ចឹងតើតងចំណុចនេះគឺវាមានតែប៉ុណ្្នឹងឯងក្នុងការធ្វើ stock disassembly នៅពេលបងប្អូនចង់ preview ឬក៏ print ចេញអាច print វាបាន preview បានបាទអញ្ចឹងចំណុចណាមួយដែលអត់ទាន់ច្បាស់អាចតទៅក្រុមការងារខ្ញុំបានអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនានៅលើវីដេអូនេះជួបគ្នា